เมิลกันงสวนกากรุบจมไม่คือโดนจังอ่ะโดนขนาดนั้นนะก็มอยสมอลอะไรอย่าเลี้ยมไปนั่นแหละไปตึกโดมก่อนตึกโดมบ้านสักทีทำเป็นมาปิ้งปองเรื่องการระบายเองเอาไปซาวเองไรไว้จะมือเด้อ
អ្នកខ្លះអត់ដល់ចូលចិត្ត fry ហើយមើលទៅតែគេថាស្ងួតហើយអត់មានជាតិឆ្ងាញ់តែពេលយើងញ៉ាំទៅវាមានជាតិឆ្ងាញ់មែនតើឆ្ងាញ់មែនតើអត់អត់មិនតែ fry ហើយអត់អត់ចឹងបានស្នាដៃចុងភៅមិនធម្មតាពេលដែលចុងភៅចំអត់មហូបនេះគេប្រើហើយនេះគេគេឲ្យស្លូគុកតិចដែរបានមហូបបានចឹងបើយើងរកចូលអង្គគ្រប់ទៅឈឺគេតែគោឲ្យញ៉ាំមានជាតិនៅ33វាសួតបាយចូលជាគោអោឆ្កោបងន់ខ្លោចឆ្នាំពុកឆ្នាំមួយចឹងឆ្នាំមួយចឹងចង់ឲ្យបងសាថាខ្លួនឆ្កោបងន់ថាប្តីចេះទៅបោកឆ្កោចាស់ឆ្នាំមួយនឹងហើយហើយតែសន្តែសុំជម្រាបបងប្អូនទាំងអស់គ្នាថាមកអាហារគោកប៉ុន្តែយើងមានកាទៀវទៀតទៀវបងប្អូនដល់ទៀវថៃទៀវទៀវទូកណាទៀវទូកណាហើយកាទៀវរបស់ថាខ្មែរយើងដែរហ្នឹងហើយមិនប៉ុនយើងក៏បានថ្ងៃនេះបានអូដឺទេយើងអូដឺតែមកគោកគោកតែគ្នាហ្នឹងហើយប៉ុន្តែនៅមានកាទៀវមានទៀវទូកហើយនឹងកាទៀវខ្មែរយើងខ្មែរយើងមិនមែនគ្រាន់ប៉ុណ្្នឹងទេអឺice coffee ក៏ឆ្ងាញ់ដែរមិនជឿចា ice coffee and white tea នំបញ្ចុះនំបញ្ចុះហ្នឹងហើយតាមបណ្ដាថ្ងៃនេះហោះមិនដល់ហើយខ្ញុំមកមានសាលីដែលបានឧបត្ថម្ភពីអាមជីវហើយជាពិសេសខាងថ្ងៃនេះបានជូនចូលអូនក្រុមបងស្រីមកជុំគ្នាមកពេលនេះពិសេសមែនតើតែមនីតាខ្ញុំអូមកការមានទឹកស្ទៀវប្រហែលជាខ្ញុំថ្ងៃនេះហើយជាពិសេសនឹងថាបងប្អូនមក restaurant ឬ taxi អត់ខកណោតែជាមួយ sponsor ហើយជាពិសេសថាឆ្ងាញ់ឆ្ងាញ់មកឆ្ងាញ់ខ្លាំងមកចាំស្អាតស្អាតទៅនឹងមានមើលទៅអនាម័យហើយជាពិសេសកន្លែងនេះគឺថាអនាម័យបងប្អូនមិនបារម្ភទេ What do you like about the food? Oh my god overall ទាំងអស់ហ្នឹងគឺថាឆ្ងាញ់ទាំងអស់ហូបហាហេតុអីបានជាទៅថាឥឡូវយើងនៅ stage ផ្សេងហើយបើដល់ពេលយើងមានឱកាសមកលេងនៅស្តុកតុនគឺថាមិនដែរភ្លេចមកញ៉ាំនៅ Lotus Restaurant អត់ដែរភ្លេចហ្មងមកហើយពេលខ្លះជូនបងសម្ដែងមកលេងដែរញ៉ាំដែរហ្នឹងហើយអញ្ចឹងបងណាមិនដែរមកនេះមិនអាចទទួលស្គាល់បានណាស់ហើយទទួលបានទាំងអស់ចាអត់និយាយលេងពិសេសគឺថាហូបឆ្ងាញ់មែនចាមិនចេះតែនិយាយអត់ទៅពីមាត់ណាព្រោះថានេះយើងបានភ្លក់គ្រប់រសជាតិហើយបានយើងទាំងថាហូបមួយគឺរសជាតិផ្លែផ្លែគ្នាចាណាឆ្ងាញ់ផ្លែផ្លែគ្នាមែនហើយមកចាឆ្ងាញ់ទាំងអស់ចាឆ្ងាញ់តើយើងមើលបើតាមយើងមើលមកខ្លះមិនគួរញ៉ាំមិនគួរឆ្ងាញ់ណាប៉ុន្តែដល់ពេលក្នុងដល់ពេលយើងញ៉ាំទៅគឺមានជាតិរសជាតិឆ្ងាញ់ផ្សេងផ្សេងគ្នាណាឆ្ងាញ់ទាំងអស់សំបីតែអេក្រូមើលអេក្រូក៏ពិតក៏ប៉តមិនគួរឆ្ងាញ់ប៉ុន្តែម៉ាក់ដាក់ទៅជិតលិចដល់មានដៃហ្នឹងមិនធម្មតាទេដូច្នេះហើយគឺម្ហូបនេះគឺម្ហូបម៉ាក់ម៉ាក់ហូបអំញ៉ាំមិនមានធ្វើបំដាត់ណាលើក្រោយគេគេហៅថាម៉ាក់មាត់ធំម៉ាក់មាត់Macro Mac. Yeah. Or macro. Yeah. Macro, yeah. There you go. Hmm. So, đúng có đúng. Rồi mình trả đây đó. Hát ấy bằng kiếm đơn là đúng cái đúng rồi mình trả đây. Còn đúng mình chết ai mà. Chị thật ai hiện trọng. Chị thật đúng là không trả đây. Chị thật đúng là không trả đây. Còn hai là không hổ. Ok. Sen tới chưa phải chung phải chung mà một post là một post mà mình khan rồi nha. Mọi thằng đi sao nên nó chế chriem cái to là chỗ studio rồi có miền phlêng một kiện cát. Rồi khiêm chriem bọt này cứ bọt chriem tam ông bun sắc. Cứ đà ra chriem ở ประเทศ Cambodia giờ. Đi đi Stockton, Cali, Bốc thằng à. កាលីពោកជុំនោទន្លេត្រជាងដល់កាយរាល់ពេលរីត្រីបងហើយនឹងស្រីលើផ្ទៃសាកបងជានឹងស្តុកតុនជួបកោលាប់សឈួរក្បាលស្វៀនថ្មលោកគួប្រាថ្នា
បងមិនបែរមានដាក់បបតអីជូនបងប្អូនអត់មានណាថាមិនស្អីបាទសំណាក់បងសំណាក់ជិះឡើងមកជិះឡើងបបតមកបើសិនជាថាជ្រៀងវិញជ្រៀងបបតហើយអូខេឆ្លងឆ្លងវិញណាឆ្លងឆ្លងបងអូនយើងស្ដាប់បបតមើលណាអូឆ្លងលើដាក់បបតអីបងថាបបតអីដាក់បបតអីយ៉ាokay ខ្ញុំទៅបានសុំបងខ្ញុំតាញ៉ាំ okay ឈីលោកខេនៅបាត់ដំបងបាត់ okay នឹងហ្នឹងដល់តែស្អាតខេនឹងហើយបាទអញ្ចឹងអរគុណណាស់ហើយខ្ញុំបានសូមជូនបងប្អូនគាត់តើវគ្គទី1ស្អាតខេផ្សេងបានបងចាំខ្ញុំឲ្យវិញពីខ្លៃលោកខេហ្នឹងហើយ okay here we go ស្រអាំខេផ្សេងអាស្រ័យឈ្មោះអីប្រហលបងសួរចង់ដឹងនឹងពងជាទូវាស្នាស្រីសុខផលខួនអត់ជួយតមួយចោលអត់ឃើញលួចចោលកន្ទុយមេត្រាបានព្រួយស្នាមកអោរាខ្ញុំបងអូនឆ្លងសំណាចឹងមិនស្អាតណែតាំងពីតូចដល់ធំណែឈ្មោះខ្ញុំមិនដែរប្រាំញីរួចមើលរាល់ម្ដងទៅព្រោះសម័យស្គាល់ឈ្មោះចង់ស្គាល់តាំងទីកុំឲ្យចង់គេអង្គុយប្រងព្រៀងមិនមិនសួរគេផងស្រអែមសំណាងលោកអូនអរិយអូក្នុងជួបមុខគ្នាម្ដងបងជប់សសាអូនស្រីស្រលាញ់បងទៅបងជាមីស្ទ័រពន្លឺថ្ងៃមីស្ទ័រពន្លឺថ្ងៃពីប្រពន្ធកាត់ណាស់តើបងការមកឡើយតើបងបងស្រីគាត់ខាងគាត់ឡងឲ្យចាំហើយឥឡូវនេះយើងមានពេលវេលានឹង introduce ម្ចាស់ហាងបាទដើម្បីឲ្យសួរសួរតើគេមានរំរងមិនដែរហើយសូមបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រង restaurant នេះបាទ restaurant ជាត្បូងសូមអរគុណម៉ងឌីសាឡេនដែលបានជួយមក support Lotus បាទសូមអរគុណបងប្អូនដែលបានចូលមើលហើយនឹងឥឡូវនេះយើងកំពុងតែថតចេញពី Lotus Restaurant Exactly Restaurant គឺម្ហូបឆ្ងាញ់បំផុតនៅក្នុងទីក្រុង Stockton